ដល់រឿងមួយនេះមានចំណងជើងថា The Book of Revelation សាច់រឿងខ្ចាត់ផ្ដាមនិយាយអំពី Daniel ដែលគាត់គឺជាអ្នករ៉មម្នាក់ដ៏ល្បីឈ្មោះហើយគាត់ក៏មានគំនិតនិង idea ច្រើនផងដែរហើយនៅក្នុងពេលនោះហ្នឹងគាត់ក៏បានសំដែងជាមួយនឹងសង្សាររបស់គាត់ឲ្យគ្រូរបស់គាត់មើលហើយនៅពេលនោះហ្នឹងគ្រូរបស់គេនឹងគាត់ក៏បាននិយាយថាបានថាខ្ញុំរ៉មចូលសំដែងនិយាយប៉ុណ្ណឹងហ្នឹងដោយសារតែនាងហ្នឹងមិនចូលចិត្តនៅក្នុងការរ៉មនិង style រ៉មរបស់គាត់ដែលកំពុងតែរន់នឹងទេហើយនៅពេលដែលគាត់បានលឺបែបហ្នឹងគាត់ក៏បានធ្វើការជូតសម្អាតរ៉មតែ ដល់សាធារណីហ្នឹងបាននិយាយថាខ្ញុំឈ្មោះជើងបងនេះក៏ជើងរបស់ខ្ញុំនឹងវាកាត់អីទេទេហើយនៅពេលនោះហ្នឹងអេវ៉ាដែលជាសងសារបស់គាត់ហ្នឹងក៏បានដើរមកដល់លមមហើយគាត់ក៏បានប្រាប់ឲ្យសងសារបស់គាត់ហ្នឹងទៅទិញបរិយឲ្យគាត់តិចមកពីត្បូងឡាហ្នឹងដាណែលហ្នឹងគាត់មិនចង់ទៅនោះទេតែដរាសាតែឃើញមុខសងសារបស់គាត់ដូចជាមិនសូវស្រួលហ្នឹងគាត់ក៏បានធ្វើតាមអ្វីដែលនាងបានប្រាប់ហ្នឹងទៅហើយនៅពេលដែលគាត់កំពុងតែធ្វើដំណើរទៅទិញបរិយឲ្យសងសារបស់គាត់ហ្ន តែដានែលជួយតែម្ដងទៅហើយនៅព្រឹកស្អែកឡើងនោះនឹងអេវ៉ាគាត់ក៏បាននិយាយប្រាប់គ្រូរបស់កថាថੰងឥឡូវនោះដានែលនឹងបាត់ស្មាល់ទៅណាអ្នកគ្រូហើយនៅពេលដែលអ្នកគ្រូរបស់នាងបានលើបើកម្លឹងនោះគាត់បានខ្វាយខ្វល់នៅក្នុងចិត្តខ្លាំងមែនតើដោយសារតែការសំដាយនឹងវាបានចិត្តចាប់ដើមទៅហើយហើយនៅក្នុងពេលនោះនឹងគាត់ក៏បានសម្រេចចិត្តឲ្យអ្នកសំដាយប្រុសផ្សេងទៀតនឹងបានមកចូលរូនសំដាយជំនួសដានែលរបស់យើងតែម្ដងហើយនៅព្រឹកស្អែកឡើងនោះនៅពេលដែលអ្នកគ្រូកំពុងទៅនៅក្នុងបន្ទប់ហាត់សមនឹង marked ដែលជាសង តែដែលដាណែលនឹងមិនដឹងថាបាត់ខ្លួនទៅឯណានោះទេហើយម៉ាកគាត់ក៏បានសង្ស័យថាសង្ស័យប្រហែលជាសង្សាររបស់ដាណែលហ្នឹងឯងនេះធ្វើឲ្យដាណែលបាត់ខ្លួននោះហើយនៅក្នុងយប់ឡើងហ្នឹងម៉ាកគាត់ក៏បានធ្វើការតាមដានអេវ៉ារបស់យើងហើយគាត់បានព្យាយាមសួររឿងរ៉ាវគ្រប់យ៉ាងដើម្បីតកតងជាមួយនឹងការបាត់ខ្លួនរបស់ដាណែលហើយពេលនោះហ្នឹងមើលទៅអេវ៉ាហ្នឹងដូចជាមិនដឹងរឿងរ៉ាវទាំងអស់ហ្នឹងពិតមែនហើយនៅព្រឹកស្អែកឡើងហ្នឹងក៏ស្រាប់តែមានឡានតូរីយ៉ាងកញ្ចាស់មួយនោះបានបើកមកយ៉ាងល នឹងបានដោះនៅអាគណាត់រំក្បាលចាញ់យើងក៏បានឃើញថាបរិមអ្នកហ្នឹងគឺជាដានែលនឹងឯងហើយមើលទៅសភាពរបស់គាត់ហ្នឹងដូចជាវេទនាខ្លាំងមែនតើក្រោយមកគាត់ក៏បានដើរចូលមកកន្លែងបាមួយកន្លែងនៅក្នុងពេលនោះគាត់ក៏បានកំងបៀមកកៅយំផឹកអឹកអឹកតែម្ដងហើយក្រោយមកហ្នឹងគាត់ក៏បានសួរទៅកាន់អ៊ីនីលក់ថាងថ្ងៃនេះថ្ងៃទីមិនអ៊ីហើយនៅពេលដែលអ៊ីគាត់បានប្រាប់មកថាថ្ងៃទីមិនហើយហ្នឹងគាត់ក៏បានដឹងខ្លួនថាខ្លួនរបស់គាត់ហ្នឹងត្រូវបានបាត់ខ្លួនអស់រយៈពេល12ថ្ងៃមកហើយហើយគាត់ក៏បាន បែបអាក្រក់ខ្លាំងមែនទែនហើយនៅក្នុងពេលនេះនឹងគាត់ក៏បានហុចបារីនឹងទៅអោយជែះស្អាតម្នាក់ហ្នឹងតែម្ដងពេលនោះនាងក៏បានសួរដាណែលថាបងអាយបាត់ស្មល់ទៅណាមកអស់រយៈពេល12ថ្ងៃហ៎តាដាណែលហ្នឹងក៏មានព្រមនិយាយអ្វីមួយមិននោះទេហើយគាត់ក៏បានដើរតម្ងន់ទៅកន្លែងមួយទឹកតែម្ដងទៅហើយនៅពេលដែលដាណែលកំពុងតែធ្វើការមួយទឹកហ្នឹងអេវ៉ាហ្នឹងនាងក៏បានដើរមកពីខាងក្រោយហើយក៏បានលួចមើលដាណែលពេលនោះនាងក៏បានឃើញស្លាកស្នាមអ្វីមួយយ៉ាងដែលនៅលើខ្នងរបស់ដាណែលហើយនាងក៏មានការងឿងឆ្ងល់ខ្លាំងមែនទែនថាសង្សាររបស់នាងហ្នឹងទៅត្រូវបានត្រូវនឹងស្អីមកខ្នងហ្នឹងក៏ប៉ុន្តែនាងមិនហ៊ានសួរទៅកាន់ដាណ គាត់ក៏បានមកល ਾਇ ស្ថានីយ៍បលីសពេលនោះគាត់ក៏បានប្រាប់ទៅកាន់ប៉ូលីស២នាក់ថាគ្រួសាររបស់គាត់នឹងត្រូវបានគេយកទៅធ្វើបាបដែលមានមនុស្សស្រី៣នាក់ហ្នឹងបានបិទមុខជិតឈឹងហើយយកគាត់ទៅអង្កើអង្កើលងអស់ចាំតែម្ដងហើយនៅពេលដែលប៉ូលីសបានឮសូដានីនិយាយអ៊ីចឹងហ្នឹងគាត់ក៏បានគិតថាដានេះហ្នឹងនិយាយក្ប ্লাই អ៊ីចឹងណាហើយពួកគេក៏បាននិយាយទៅកាន់ដានេះថាវាមិនមែនជារឿងល្អទេចុះដែលមានស្រីៗមកអង្កើអង្កើយ៉ាងស្រួលអ៊ីចឹងណាតើដានេះហ្នឹងគាត់ក៏បាននិយាយថាងៃឈួតមែនប៉ះមកអង្កើអង្កើមានអេតមានអីទៅអញមិនដឹងមិនងាប់ហើយអានេះត្រូវមកគាត់ក៏បានត្រឡប់មកផ្ទះរបស់គាត់វិញ ហើយគាត់ក៏បានគិតថាពួកបូលីនឹងប្រហែលជាមិនអាចជួយអីគាត់បាននោះទេគាត់ក៏បានសម្រេចចិត្តទៅតាមរមមនុស្សស្រីទាំង៣នាក់នឹងដើម្បីធ្វើការសងសឹកហើយអេវ៉ានេះក៏បានឆ្ងល់ខ្លាំងមែនទែនថាដាណែលនឹងកំពុងតែគិតធ្វើអីគេហើយឥឡូវនេះរៀបចំកាហៅដើម្បីទៅកន្លែងណាទៀតហើយនឹងក៏ប្រតែនាងមិនអាចធ្វើការហាមគាត់បាននោះទេហើយនាងក៏បានគិតថាប្រហែលជាដាណែលនឹងមានសងសាថ្មីហើយមើលទៅហើយក្រោយមកនោះដាណែលនឹងគាត់ក៏បានមកដល់កន្លែងមួយដែលគេធ្វើការទម្លាក់គាត់ចេញពីឡាននោះហើយ ការរបស់គាត់ហ្នឹងក៏ត្រូវបានគេចាប់ដាក់ចង្កឹតទៅហើយហើយនៅក្នុងពេលនោះហ្នឹងក៏ក៏បានរើអម្ប្រះដើម្បីឲ្យរੂយខ្លួនចេញពីកន្លែងហ្នឹងក៏ប៉ុន្តែវាមិនអាចរើរੂយនោះទេអ្នកទាំងអស់គ្នាហើយមួយស្ទុះក្រោយមកហ្នឹងស្រាប់តែមានមនុស្សស្រី3នាក់ដែលបានបាត់មុខចិត្តឈឹងហ្នឹងបានមកដល់កន្លែងមួយហ្នឹងហើយគាត់ក៏បានសួរទៅកាន់ច้ายស្អាតទាំង3នាក់ថាតើមានរឿងអីគេហើយហេតុអីបានចាប់គាត់មកក៏ប៉ុន្តែនៅក្នុងពេលនោះហ្នឹងពួកនាងហ្នឹងមិនព្រមនិយាយសូម្បីតែមួយម៉ាត់នោះទេហើយក្រោយមកពួកនាងទាំង3នាក់ហ្នឹងក៏បានធ្វើការដោះការអោវរបស់ដាណែលចេញហើយពួកនាងក៏បានអង្កើកើតជាមួយនឹងដាណែលរហូតដល់ពួកគេនឹងបិទស្នេហ៍ហើយសម្រាប់តែម្ដងហើយនៅព្រឹកស្អែក បានជាយាមហៅពួកច່າຍស្អាតទាំង3ហ្នឹងដោយគាត់បាននិយាយថាចាយអើយប៉លេងខ្ញុំតិចខ្ញុំឈឺជាប់អញ្ចឹងហើយនៅពេលនោះហ្នឹងចាយស្អាតម្នាក់ហ្នឹងគាត់ក៏ប្រុងនឹងបើកទ្វារដើម្បីចូលទៅធ្វើការដោះលែងឲ្យដានែលទៅជួអាចហើយក៏ប៉ុន្តែហ្នឹងមេវិជាការរបស់គាត់ហ្នឹងបានមកថាហេប៉លេងវាទៅយើងមិនបានកើនកើទៀតយប់ហ្នឹងមិញពេលនោះហ្នឹងដានែលហ្នឹងក៏ក៏បានជួអាចដាក់ខោតែម្ដងទៅហើយក្រមកហ្នឹងអ្នកទាំង3ហ្នឹងក៏ក៏បានចូលមកដល់កន្លែងហ្នឹងហើយពួកគេក៏បានឃើញថាអញអប៉ ដានែលនឹងឯងហើយពេលនោះនឹងចៃស្អានម្នាក់ហ្នឹងគាត់ក៏បានប្រើកត្រៃនឹងធ្វើការកាត់ខាឲ្យរបស់ដានែលចឹងហើយក្រឡាមកទៀតនាងក៏បានយកក្រណាត់មួយហ្នឹងមកធ្វើការជូតខ្លួនឲ្យដានែលហើយនៅពេលដែលនាងធ្វើការសម្អាតខ្លួនឲ្យដានែលហើយហ្នឹងដានែលនឹងក៏ក៏បានប្រតិកម្មទូទៅកាន់នាងថានាងឈ្មោះអីពេលនោះនាងមិនបាននិយាយអីសោះបីតែមួយម៉ាត់ហើយនាងក៏បានងើបចេញដាច់ចេញពីកន្លែងមួយហ្នឹងទៅបាត់ទៅហើយថ្ងៃបន្ទាប់មកទៀតហ្នឹងពួកគេទាំងបីនេះក៏បានមករកដានែលម្ដងទៀតហើយក្រឡាមកពួកគេក៏បានដោះខោអាវធ្វើការអង្កើលកើតជាមួយនឹងដានែលម្នាក់ម្ដងម្នាក់ម្ដងហើយនៅថ្ងៃស្អែកလာមកទៀតហ្នឹងពួកនាងក៏មកអង្កើលកើតជាមួយនឹងដានែលនេះជាច្រើនដង គេក៏បានយកឆ្នាំសឡប់នោះមកចាក់ឲ្យដានែលទៀតហើយក្រៅមកក៏ត្រូវបានគេនឹងដាក់ចូលលើក្នុងឡានអាកូរីយ៉ាកញ្ចាស់យកមកទម្លាក់ចាល់ទាំងឯងហើយមកនីយអំពីពេលបច្ចុប្បន្ននេះវិញក្នុងពេលនេះនោះដានែលនោះក៏កំពុងតែរោនិកអំពីឆ្នាំសាក់របស់ពួកនាងព្រោះវាគឺជាផោះតាំងតែមួយគាត់ដែលអាចឲ្យគាត់នឹងតាមរੋពូលីសគេឃើញ ហើយក្រមោដានែលហ្នឹងគាត់ក៏បានមកដាក់ពាក្យធ្វើការនៅកន្លែងបារមួយកន្លែងហើយគាត់តែងតែលើកស្រាហ្នឹងទៅអស់អតិជនស្រីស្រីចេញនិចដោយសង្ឃឹមថានឹងបានជួបជាមួយនឹងពួកនាងនាងហ្នឹងឯងត្រឹមមកគាត់ក៏បាននាំស្រីស្រីជីច្រើននេះដើម្បីទៅធ្វើការឌីសណែលជាមួយគ្នានៅពេលដែលគាត់បានបញ្ចប់ការងាររបស់គាត់ហ្នឹងហើយអ្វីដែលគាត់ត្រូវការហ្នឹងគឺមិនមែនចង់កើកកើតជាមួយនឹងពួកចែចែអស់ហ្នឹងទេតែតាមពិតទៅហ្នឹងគាត់ចង់ឃើញនៅสนามស្អាតរបស់ពួកចែស្អាតទាំង3ដែលបានចាប់ជំ ក៏បានអង្គុយនិយាយគ្នាតែម្ដងទៅហើយពីដានែលហ្នឹងដានែលហ្នឹងគាត់មិនចង់និយាយជាមួយនឹងម៉ាកប៉ុន្មានទេតែដោយសារតែម៉ាកគាត់បានណែនាំខ្លួនឲ្យដឹងថាគាត់ជិះណាស់ហើយមកពីណាហ្នឹងធ្វើឲ្យដានែលហ្នឹងគាត់ក៏បានចូលប្រននិយាយជាមួយនឹងម៉ាកតែម្ដងហើយពួកគេតាំងពីនេះហ្នឹងក៏បាននិយាយគ្នាយល់ពីគ្នាយ៉ាងខ្លាំងហើយក្រោយមកហ្នឹងដានែលហ្នឹងគាត់ក៏បាននឹកឃើញថាអញប្រហែលជាទៅកន្លែងហ្វឹកហាត់រួមកន្លែងចាស់វិញមើលទៅប្រហែលជាយីគ្រូរបស់អញតាំងបីនៅហ្នឹងឯ យ៉ាងហើយអ្នកទាំងពីរក៏បានមកអង្គុយនិយាយគ្នាហើយដាណែលហ្នឹងក៏ក៏ចង់ត្រឡប់ទៅរំដូចពីមុនចឹងដែរហើយនៅពេលដែលគាត់ត្រឡប់មកពីផ្ទះរបស់គ្រូបង្រឹករបស់គាត់វិញហ្នឹងនៅពេលដែលកំពុងតែអង្គុយនៅលើអាធិបតេយ្យភ្លើងនោះគាត់ក៏មានអារម្មណ៍ថាអស់សង្ឃឹមខ្លាំងមែនតេនហើយរំពេញនេះហ្នឹងក៏ស្រាប់តែមានចែស្អាតស្បែកខ្មៅម្នាក់ហ្នឹងបានមកដល់ដែលនេះមានឈ្មោះថាជូលីពេលនោះនាងក៏បានយកដៃរបស់នាងទៅស្ទាបកព្ភលរបស់ទួរប្រុសរបស់យើងហើយក៏បានសួរទៅកាន់ដាណែល ហើយពេលដែលត្រូវគេមកហើយពាក្យសនួររបស់គាត់ហ្នឹងក៏ធ្វើឲ្យជូលីហ្នឹងភ្ញាក់បាក់ហើយក៏ឆ្ងល់ខ្លាំងមែនតេនហើយនេះក៏បាននិយាយប្រាប់ថាអូដៃមួយហ្នឹងធ្លាប់ត្រូវបានទឹកដាវលៀកហ្នឹងហ៎បងហើយនៅពេលដែលរត់ភ្លើងបាននឹងឈប់ហ្នឹងជូលីហ្នឹងក៏ក៏បានបញ្ញាប់បញ្ញាដើរចាញ់ពីរត់ភ្លើងមួយហ្នឹងតែម្ដងតើហើយមួយសតូរហ្នឹងដាណែលហ្នឹងក៏ក៏បានលើកឃើញឲ្យវិញម្យ៉ាងហើយគាត់ក៏បានរត់តាមជូលីមកតែម្ដងតើហើយគាត់ក៏បានសុំលេខទូរស័ព្ទរបស់ជ នឹងធ្វើអីក៏ដោយក៏មានអារម្មណ៍ថាសบายចិត្តនឹងមានសេចក្តីសុខខ្លាំងមែនតេនក៏ប៉ុន្តែនៅក្នុងថ្ងៃមួយនឹងនៅពេលដែលដាណែលគាត់បាននាំជូលីមកក្នុងบ้านមួយនឹងគាត់ក៏បានឃើញថាមានមនុស្សស្រីម្នាក់នឹងដែលមើលទៅនឹងដូចជាប្រហែលប្រហែលជាមួយនឹងពួកក្រុមទាំង3នាក់ដែលបានចាក់រំលោភគាត់ដែលនៅក្នុងពេលនេះនឹងនាងកំពុងតែចូលនិយាយជាមួយនឹងបុរសម្នាក់ហើយនៅពេលដែលដាណែលគាត់បានឃើញបែបហ្នឹងគាត់ក៏បានលួចតាមសើមកកើតពីនាងតែម្ដងក្រោយមកគាត់ក៏បានតាមនាងមកដល់បន្ទប់ទឹកតែម្ដងហើយក៏ធ្វើការបិទមាត់ តែម្ដងនេះទាំងអោកគ្នាគឺឃើញតែភ្នំពីរតែប៉ុណ្ណោះហើយពេលនោះក៏បានធ្វើឲគាត់ដឹងថាមនុស្សស្រីម្នាក់ហ្នឹងគឺមិនមែនជាមនុស្សស្រីដែលគាត់កំពុងតែតាមរកនោះទេហើយដាណែលក៏មានអារម្មណ៍ថាគាត់បានធ្វើខុសហើយគាត់ក៏បានប្រញាប់ប្រញាល់រត់ចេញពីបទបមួយហ្នឹងមកក៏ប៉ុន្តែយើងមើលទៅដូចជាយឺតពេលខ្លាំងមែនទែនដោយសារតែមានមនុស្សប្រុសជាច្រើនហ្នឹងបានឮសូរសំឡេងរបស់នាងបានស្រែកជំទ iel មិញហ្នឹងហើយពួកគេក៏បានរត់ដេញតាមចាប់ដាណែលរបស់យើងតែម្ដងហើយទីបំផុតហ្នឹងដាណែលហ្នឹងក៏ត្រូវបានប៉ូលិសចាប់ចូលគុកតែម្ដងទៅហើយជូលីននាងក៏បានតាមដាណែលមកដល់កន្លែងគុកមួយហ្នឹងហើយនាងមិនអាចជួយអ្វីបាននោះទេបានត្រឹមតែចូលមើលដាណែលហ្នឹងតាមប្រឡោះដៃនឹងឯ ក្រម៉ានីក៏បានដើរយំចេញពីកន្លែងមួយហ្នឹងទៅហើយព្រឹកថ្ងៃបន្តមកទៀតហ្នឹងម៉ាកគាត់ក៏បានមករោដានែលនៅកន្លែងគុកមួយហ្នឹងហើយនៅពេលដែលឃើញបែបហ្នឹងគាត់ក៏បានយំហូរតែម្ដងហើយក្រោយមកគាត់ក៏បានធ្វើកាកអោបម៉ាកហើយគាត់ក៏បានយំខ្លាំងៗតែម្ដងហើយបន្តមកទៀតហ្នឹងសាច់រឿងរបស់យើងគឺចាប់យ៉ាងរះកំផែលតែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នា